ចាសសូមគោរពនឹងជំរាបសួរប្រិមិត្តដែលតែងតែនិយមគាំទ្រនៅលើ FB Daily News របស់នេះខ្ញុំថ្ងៃនេះផងដែរសូមលើកយកព័ត៌មានកំសាន្តដែលទាក់ទងទៅនឹងផ្ទុះការយល់ច្រឡំខ្លាំងពេកលាវជីលីចេញមុខបកស្រាយរឿងគេថាវះកាត់កែកន់មុខថ្មីៗនេះអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ជាច្រើនពិសេសអ្នកដែលស្រឡាញ់ចូលចិត្តវិស័យបវរកញ្ញាបាននាំគ្នាផ្ទុះការភ្ញាក់ផ្អើលនឹងចាប់អារម្មណ៍យ៉ាងខ្លាំងបន្ទាប់ពីម្ចាស់ Facebook Clinic កែសម្ផស្សមួយកន្លែងឈ្មោះថា Robbie Galadriel បានបង្ហោះរូបភាពជាច្រើនសន្លឹករបស់បវរកញ្ញាក្រុងមកុដលាវជីលី Miss Grand Cambodia 2020កំពុងកែកន់បន្ថែមស្រស់ស្អាតនៅលើផ្ទៃមុខក្រោយការបង្ហោះរបស់ម្ចាស់ Clinic ខាងលើក៏មានអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ជាច្រើនមានការភ័ន្តច្រឡំថាកញ្ញាលាវជីលីបានទៅវះកាត់កែមុខមាត់ដើម្បីកាន់តែទទួលបានភាពស្រស់ស្អាតក្នុងការត្រៀមខ្លួនទៅចូលរួមប្រកួតដណ្ដើមមកុដ Miss Grand International 2020ដែលថ្ងៃប្រកួតផ្តាច់ព្រ័ត្រជ្រើសរើសរាជិនីក្រុងមកុដនៅថ្ងៃទី27ខែមិនិលឆ្នាំ2021ខាងមុខនេះភាពច្របូកច្របល់នឹងការងឿងឆ្ងល់របស់មហាជនកាន់តែបន្តច្រើនឡើងច្រើនឡើងថាហើយអ្វីបានជាបវរកញ្ញាអាចវះកាត់កែសម្ផស្សបានខណៈរឿងរ៉ាវមួយនេះនៅតែមានការជជែកគ្នាមិនដាច់ស្រាប់តែនៅរុស្ស៊ីថ្ងៃទី19កុម្ភៈឆ្នាំ2021កញ្ញាលាវជីលីបានចេញមុខបកស្រាយតាមរយៈវីដេអូ Live មួយថានាងមិនបានទៅវះកាត់ផ្ទៃមុខអ្វីនោះទេគឺនាងគ្រាន់តែចាក់បំពេញមុខបន្ថែមនិងបញ្ចូលវីតាមីនឲ្យផ្ទៃមុខមានសំណើមប៉ុណ្ណោះព្រោះថាផ្ទៃមុខរបស់នាងមានសភាពរាងផតបន្តិចហើយស្ងួតទៀតលាវជីលីបញ្ជាក់ច្បាស់ច្បាស់តាមរយៈវីដេអូ Live នោះទៀតថានាងមិនវះកាត់ផ្លាស់ប្ដូរមុខឲ្យខុសពីទម្រង់មុខដើមដាច់ខាតព្រោះម្យ៉ាងនាងជាមនុស្សខ្លាចមិនជុលខ្លាំងណាស់មិនអាចវះកាត់កែសម្ផស្សបានទេចានេះគឺជាពាក្យពេចន៍ដែលចាប់បវរកញ្ញាលាវជីលីបានចាំឡាយវីដេអូបង្ហាញមហាជនផងដែរដែលធ្វើឲ្យមហាជនមានការងឿងឆ្ងល់នៅពេលដែលឃ្លីនិកមួយកន្លែងបានបង្ហោះចាស់រូបភាពកំពុងតែកែសម្ផស្សតែបានបកស្រាយពីកញ្ញាលូជីលីមកគឺធ្វើឲ្យមហាជនចាស់លែងងឿងឆ្ងល់ទៅហើយតែតោងទៅនឹងព័ត៌មាននេះក៏បានបញ្ចប់អរគុណប្រិមិត្តដែលតែងតែនិយមគាំទ្រនៅលើ FB ទៅលីញូរបស់នេះខ្ញុំបើសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីថ្មីក្តៅក្តៅផ្លែកហើយទាន់ហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើ Channel របស់អ្នកខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីថ្មីបន្តទៀតខ្ញុំពីជាប្រិយតារាមិនសមរម្យនោះក៏សំខាន់តែអភ័យទោសទុកជាមុនផងដែរចាសសូមអរគុណសូមជម្រាបលា